Det her er Living Hope Center i Kambodja. I samarbejde med den lokale kirke, Church of Siem Reap, har Dansk Luthersk Mission bygget centret. Hver dag kommer mange børn og unge, hvor de lærer engelsk og hører om Jesus. Se med her og hør et vidnesbyrd fra en, der kommer på centret og har lært at hækle. I'm 14 years old. I have 4 people in my family. ខុសត្រង់កន្លែងស្នាក់នៅរៀងហើយថាវាថ្មីនឹងផ្លាយជាងមុនហើយវារៀងខ្វះខាតថាចំណូលហើយកន្លែងអត់មានការងារធ្វើដោយសារកន្លែងហ្នឹងមានផ្ដល់នៅចំណេះដឹងទូទៅការរៀនដោយឥតគិតថ្លៃហើយនឹងបានជួយជាចំណូលសម្រាប់សិស្សរៀនដោយសារវាអាចបាននៅចំណូលខ្លះៗដើម្បីជួយគ្រួសារហើយនឹងជួយសាលារៀនខ្លះ My future I want policeman ទ្រង់បានជួយសម្រាលនៅទុក្ខលំបាកនៅក្នុងចិត្តហើយបានជួយរំដោះយើងពីអំពើបាបជំរាបលា